الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته أعوذ بالله من الشيطان الرجيم وتراهم يعرضون عليها خاشعين من الظل ينظرون من طرف خفي وقال الذين آمنوا إن الخاسرين الذين خسروا أنفسهم وأهليهم يوم القيامة ألا إن الظالمين في عذاب مقيم يمطى تفسير القرآن لكنا سورة الشورى أياتي سايس أكرام الله سبحانه وتعالى بعمل شيء أكرام أم في ستان فيب ربنا دكات تريكي نوم جول دكنا تان رو رب الله سبحانه وتعالى អ្នកដែលលងវែងចេញពីមាគាត្រឹមត្រូវរបស់អាឡាហ៍ស៊ុបហានវតាឡាអាឡាហ៍បានមានបន្ទូលថាវតារ៉ាហ៊ុំយារ៉ាឌូណាអាឡៃហាខាស៊ីអ៊ីណមីនអ៍ឌុលយ៉ាងធរូណាមីនតរ្វិលខាហ្វីមានន័យថាអ្នកដែលមើលឃើញពួកគេអោមូហាម៉ាត់មានន័យថាមើលឃើញអ្នកដែលវឡាំទាំងឡាយអ្នកដែលសាងទង្វើអាក្រក់ទាំងឡាយគណៈពេលដែលគេនាំអ្នកទាំងនោះតែបញ្ចូលទៅក្នុងឋានៈរូបរបស់អាឡាហ៍ស៊ុបហានវតាឡាគឺពួកគាត់អាប់អោនយ៉ាងខ្លាំងហើយពួកគាត់មានការភ័យខ្លាចយ៉ាងខ្លាំងពួកគាត់សម្លឹងមើលទៅភ្លើងនរកនៅក្នុងប្រសាទភ្នែកភ័យខ្លាចស្លន់ស្លោនិយាយថាស្ថានភាពរបស់អ្នកដែលសាងនៅទង្វើអយុត្តិធម៌នៅក្នុងឌុនយ៉ាជាកាលគាត់តកបោនៅក្នុងឌុនយ៉ាគាត់មានអំណាចនៅក្នុងឌុនយ៉ាប៉ុន្តែនៅថ្ងៃដែលអាឡាហ៍ជំនួសជំរះថ្ងៃដែលគាត់ត្រូវទទួលការតបស្នងពីអាឡាហ៍ស៊ុបហានវតាឡាជាមួយទង្វើអាក្រក់ដែលគាត់បានសាងនោះពេលនោះអាឡាហ៍ប្រាប់ថាបើសិនម្នាក់មើលឃើញស្ថានភាពរបស់ពួកគាត់នៅពេលនោះគឺពួកគាត់មានភាពអាម៉ាស់មានភាពអាប់អោនហើយពួកគាត់មានការភ័យខ្លាចយ៉ាងខ្លាំងនៅពេលដែលគេនាំពួកគាត់បញ្ចូលទៅក្នុងអានរੂរបស់អាឡាហ៍ស៊ុបហានវតាឡា وقال الذين آمنوا إن الخاسرين الذين خسروا أنفسهم وأهليهم يوم القيامة ألا إن الظالمين في عذاب مقيم មានន័យថាអ្នកដែលមានអ៊ីម៉ានជាមួយអាឡាហ៍ពិតប្រាកដកាលពួកគាត់រស់នៅក្នុងឌុនយ៉ាអ្នកដែលមានជំនឿជាមួយអាឡាហ៍ជាមួយរ៉ាសូលពួកគាត់បាននិយាយថា إن الخاسرين الذين خسروا أنفسهم وأهليهم يوم القيامةពិតប្រាកដណាស់អ្នកដែលខាត់បងពិតប្រាកដនោះគឺអ្នកដែលខាត់បងខ្លួនឯងហើយនឹងគ្រួសារនៅថ្ងៃគៀមត់មានន័យថាអ្នកដែលខាត់បងពិតប្រាកដមិនមែនជាអ្នកដែលរស់ស៊ីខាត់នៅក្នុងពុនយាឬក៏អ្នកដែលបរាជ័យនៅក្នុងទុនយានោះទេអ្នកដែលខាត់បងខ្លួនឯងដោយសូម្បីតែខ្លួនឯងក៏មិនអាចថែរក្សាបាននៅថ្ងៃដែលជួបនឹងអាឡាហ៍ស៊ុបហានវតាឡាអ្នកថាគាត់មិនអាចការពារខ្លួនឯងអំពីឋានៈរូបរបស់អាឡោះបានសូថាគាត់មានអ្វីសេះសល់ប្រសិនបើសូម្បីតែខ្លួនឯងក៏មិនអាចការពារអំពីភាពអន្តរាយនៅក្នុងរឿងនរូបរបស់អាឡោះសុផានុត្រានោះចូលឡប្រាប់ថាអ្នកដែលខាត់បងពិតប្រកបគឺអ្នកដែលខាត់បងខ្លួនប្រាណរបស់គាត់ដែលខ្លួនប្រាណប្រកបត្រូវខ្លាយជាចំណីភ្លើងនៅក្នុងឋានៈរូបរបស់អាឡោះសុផានុត្រាហើយខាត់បងគ្រួសាររបស់គាត់នេះថាគ្រួសាររបស់គាត់គាត់ត្រូវបែកបាក់គ្នាគាត់ក៏មិនអាចការពារគ្រួសារគាត់បានគ្រួសាររបស់ពួកគាត់ក៏មិនអាចការពារគាត់បាននៅថ្ងៃគៀមត់អឡាអ៊ីនណ-ហ្វាលីមីនហ្វីអាហ្សាបិនមូគីមអឡាហ៍ប្រាប់ថាជាការពិតណាស់អ្នកដែលបលំទាំងឡាយអ្នកដែលបំពានទាំងឡាយគឺស្ថិតនៅក្នុងអាហ្សាបនៅក្នុងតនកម្មដែលស្ថិតទេជាអមតៈមានន័យថាគ្មានពេលដាច់ទេគ្មានពេលដាច់ចេញពីគាត់សូម្បីតែមួយវិនាទីគាត់អត់មានពេលស្រាក់ស្រានអត់មានពេលសម្រាកពីអាដាបរបស់អាឡាហ៍ស៊ុបហានវតាឡានោះទេចានេះជាស្ថានភាពរបស់អ្នកដែល
ត្រូវគេនាំបញ្ចូលទៅក្នុងឋានៈនរោរបស់អាឡោះសុផានុតាឡាហើយដូច្នេះយើងជាអ្នកអ៊ីស្លាមយើងអាចបាត់បង់អ្វីៗសពបែបយ៉ាងនៅក្នុងទុនយាគឺមិនបញ្ហានោះទេប៉ុន្តែយើងមិនអាចបាត់បង់អ៊ីម៉ានទេព្រោះថាកាលណាយើងបាត់បង់អ៊ីម៉ានចេញពីខ្លួនរបស់យើងនោះមានន័យថាយើងនឹងខាត់បងពិតប្រកបមានអណាមិនអាចជួយបានទេនៅថ្ងៃដែលជួបនឹងអាឡោះសុផានុតាឡាជាមួយអ្នកដែលស្លាប់ក្នុងនាមជាអ្នកដែលការភ័យទៅជាមួយអាឡោះសុផានុតាឡាចឹងទ្រព្យសម្បត្តិនៅក្នុងទុនយាការដែលវាបាត់បង់ចេញពីយើងវិញវាជារឿងធម្មតាព្រោះប្រការទុនយាអាឡោះសុផានុប្រកាសឲ្យយើងដើម្បីយើងទទួលផលនៅក្នុងទុនយាហើយក្រោយពេលដែលយើងស្លាប់ទៅជួបនឹងអាឡោះសុផានុតាឡាទ្រព្យទាំងអស់នោះគឺมันបានទៅជាមួយយើងទេទ្រព្យទាំងអស់នោះគឺมันបានទៅជាមួយយើងទេហើយគ្រួសារក៏ដូចគ្នាចឹងមិននៅក្នុងកូរ៉ានអល់ឡោះបានមានបន្ទូលថាファមិនស៊ូស៊ីអានិននារវ៉ោឌុគីលលជនណាហ្វកតហ្វាសមានថាណាហើយដល់ត្រូវគេវិជាគាត់អំពីព្រឹងនរោហើយគាត់ត្រូវគេវិជុលទៅក្នុងឋានសួគ៌គាត់គឺជាអ្នកដែលជោគជ័យពិតប្រាកដចឹងជោគជ័យពិតប្រាកដគឺមិនមែនត្រឹមតែជោគជ័យនៅក្នុងទុនយាទេគឺជោគជ័យដល់ថ្ងៃអាខិរាទៀតគឺជោគជ័យនៅក្នុងឋានសួគ៌របស់អាឡោះសុផានុតាឡាព្រោះអ្វីដែលយើងទទួលបាននៅក្នុងថ្ងៃនោះថាទេជាអមតៈអ្វីដែលយើងទទួលបាននៅក្នុងទុនយាគឺជាបណ្ដោះអាសន្នគឺជាកិច្ចការបណ្ដោះអាសន្នដែលវានឹងបាត់បង់ចេញពីយើងវិញហើយអ្នកដែលជោគជ័យនៅក្នុងទុនយាហើយបរាជ័យនៅថ្ងៃអាខិរាតគាត់គឺជាអ្នកដែលខាត់បងធំធេងបំផុតដូចនៅក្នុងអាយត្តនេះដែលអ្នកដែលមានអ៊ីម៉ាននៅថ្ងៃកិយាម៉ាគាត់និយាយថាអ្នកដែលខាត់បងពិតប្រាកដគឺអ្នកដែលខាត់បងខ្លួនឯងខ្លួនប្រាណរបស់ពួកគាត់ក៏មិនអាចការពារបានអំពីភ្លើងនរោរបស់អាឡោះសុផានុតាឡាខាត់បងគ្រួសារដែលគាត់មិនអាចជួបជុំគ្នានៅថ្ងៃកិយាម៉ាវម៉ាកានាឡាហុមមីនអូលីយ៉ាينصرونهم من دون الله ومن يضلل الله فما له من سبيل ឡប្រាប់ថាពួកគាត់អត់មានអ្នកគំពីនៅពីក្រោយដែលអាចជួយពួកគាត់បានក្រៅពីអល់ឡោះសុបហានុតាឡានោះទេមានន័យថានៅថ្ងៃកិយាម៉ាត់អ្នកដែលត្រូវអល់ឡោះបោះបញ្ចូលនៅក្នុងឋានៈនោះមានអ្នកណាម្នាក់អាចជួយគាត់បានអាចរំដោះគាត់បានក្រៅពីអល់ឡោះសុបហានុតាឡានោះទេចឹងអ្នកដែលបរាជ័យពិតប្រាកដគឺអ្នកនោះគឺអ្នកដាល់ត្រូវគេបញ្ចូលទៅក្នុងឋានៈនោះឲ្យគ្មានណានាម្នាក់អាចជួយគាត់បានឥឡូវប្រាប់ថាអ្នកដែលការភេទទាំងអស់នោះនៅថ្ងៃគៀមគ្មានណានាម្នាក់អាចជួយពួកគាត់បាននោះទេវមៃយុគលីលីឡាហ្វមាឡាហូមិនសាប៊ីអ្នកដាល់អាឡោះសឡាតធ្វើឲ្យគាត់វង្វេងចេញពីផ្លូវត្រឹមត្រូវដោយសារភាពការភេទរបស់គាត់នោះគាត់គ្មានផ្លូវនឹងអាចទទួលបានការហ៊ីដាយានោះទេមានថាអ្នកខ្លះដែលត្រូវបានអាឡោះសូឡាកត្រាថាជាអ្នកដែលវង្វេងចេញអំពីមាគាត្រឹមត្រូវនោះគាត់នឹងមិនមានផ្លូវរកមាគាត្រឹមត្រូវឃើញនោះទេកាលណាគាត់ត្រូវបានអាឡោះសូឡាបោះត្រាជាតិហើយនោះអញ្ចឹងយើងឃើញថាមិនចម្លែកទេដែលអ្នកខ្លះគាត់បរិសាទនៃការពិតទោះជាគេខិតខំពន្យល់គាត់យ៉ាងណាគាត់នៅតែជាចេះរឿងរូបប្រឆាំងវាជារឿងធម្មតាព្រោះជាស្ថានភាពរបស់អ្នកដែលត្រូវបានអាឡោះសូឡាណូតាបោះត្រាជាតិឬចិត្តរបស់ពួកគាត់អល់ឡោះសូឡាមានបន្ទូលថាអ៊ីស្តាជីវូលីរ៉ាប់ប៊ីគុំមីនកាប់លីអៃយ៉ាទីយោមុលឡាមរ៉ាត់ដាឡាហូមីនអល់ឡោះម៉ាឡាគុំមីមលជាអ៊ីនយោមលកៀមាម៉ាឡាគុំមីមលជាអ៊ីយោមអ៊ីឌីវ៉ាម៉ាឡាគុំមីននាគីរអ៊ីស្តាជីវូលីឡាអ៊ីស្តាជីវូលីរ៉ាប់ប៊ីគុំអល់ឡោះប្រាប់ថាជាពួកអ្នកឆ្លើយតបជាពួកការអំពាវនាវពីម្ចាស់របស់ពួកអ្នកតាមរយៈការអនុវត្តតាមបទបញ្ជារបស់អល់ឡោះហើយនឹងជាវាអំពីបំរាមរបស់អល់ឡោះមានកបលីអាយាទីយោមុលឡាមរ៉ាត់ដាឡាហូមីនអល់ឡោះមុនពេលដល់ថ្ងៃមួយមកដល់ដែលគ្មានណាម្នាក់អាចការពារអាចទប់ស្កាត់អាចរារាំងបានពីអល់ឡោះសុបហានុតាឡានោះទេមានថាមុនពេលថ្ងៃគីយ៉ាម៉ាត់មកដល់ដែលគ្មានណាម្នាក់អាចរារាំងអាចទប់ស្កាត់បាននោះទេជឿអល់ឡោះប្រាប់ឲ្យរស់រាន់ឲ្យប្រញាប់ប្រញាល់នៅក្នុងការឆ្លើយតបតាមការអំពាវនាវរបស់អល់ឡោះគណៈពេលដែលពួកអ្នកកំពុងតែស្ថិតនៅទីកន្លែងដែលគេទទួលយកពីទង្វើល្អរបស់ពួកអ្នកគណៈពេលដែលពួកអ្នកស្ថិតនៅទីកន្លែងដែលគេនៅផ្ដល់ឱកាសឲ្យមុនពេលថ្ងៃកិយាម៉ាត់មកដល់ដែលការវិលត្រឡប់ទៅរកអល់ឡោះសុបហានុតាឡាថ្ងៃនោះគឺឡើយមានប្រយោជន៍ទៀត
ការតោបត់លែងមានប្រយោជន៍ទៀតការអង្វរកលែងមានប្រយោជន៍ទៀតជាការពន្យាពេលនៅក្នុងការសាងទង្វើល្អគឺជាល្បិចកលរបស់សៃតានយើងជាអ្នកឥស្លាមគឺអល់ឡោះបង្កើតមកដើម្បីធ្វើអ៊ីបាដាតគឺយើងត្រូវបំពេញនៅកាតព្វកិច្ចនេះមិនរងចាំដល់ថ្ងៃយើងមានឬក៏មិនរងចាំដល់ពេលចាស់ជរាឬមិនរងចាំដល់យើងពេលទំនេរគឺអត់ទេឬក៏អ្នកខ្លះរងចាំរហូតដល់ជាពីជំងឺក៏អត់ដែរមានន័យថាយើងមានកាតព្វកិច្ចត្រូវបំពេញជាប្រចាំថ្ងៃចាំបាច់ត្រូវតែបំពេញការពន្យាពេលគឺមកពីសៃតានព្រោះយើងមិនដឹងថាអាយ៉ាល់ដល់អាឡោះសាឡាកំណត់ឲ្យយើងមកដល់ពេលណានោះទេចុះឡាប្រាប់ថាធ្វើឲ្យហើយមុនពេលដល់ថ្ងៃគីយ៉ាម៉ាត់មកដល់ដែលគ្មាននរណាម្នាក់អាចរារាំងអាចទប់ស្កាត់បានម៉ាឡាគុំមិនមលជាអ៊ីយោម៉ាអ៊ីឌីវ៉ាម៉ាឡាគុំមិននាគីរអល់ឡោះប្រាប់ថានៅថ្ងៃនោះគឺពួកអ្នកគ្មានកន្លែងជ្រកកោននោះទេហើយពួកអ្នកក៏គ្មានអ្វីត្រូវបដិសេធដែរជាមួយទង្វើដែលពួកអ្នកបានសាងអ្វីអ្វីទាំងអស់ត្រូវបានកត់ត្រាអ្វីអ្វីទាំងអស់គឺសុទ្ធតែមានសាស័យបញ្ជាក់ប្រាប់ចលិតថ្ងៃគីយ៉ាម៉ាត់មាននរណាម្នាក់អាចកិច្ចរួចពីអល់ឡោះសុបហានុតាឡានោះទេជាងមនុស្សនៅថ្ងៃគីយ៉ាម៉ាត់ដូចនៅក្នុងអាយ៉ាត1នៃកូរ៉ានអល់ឡោះសុបហានុបានបញ្ជាក់ប្រាប់ថានៅពេលថ្ងៃគីយ៉ាម៉ាត់មកដល់មនុស្សក៏និយាយថាម៉េចយកូលុលអ៊ីនសានយោម៉ាអ៊ីឌិនអៃណាលម៉ាហ្វាបនេះថាមនុស្សនៅថ្ងៃនោះនិយាយថាតើថ្ងៃនេះយើងរត់កិច្ចទៅណានិយាយថាយើងរត់កិច្ចទៅណារួចកលាលាវ៉ាហ្សាប់អល់ឡោះប្រាប់ថាជាការពិតណាស់អត់មានកន្លែងរត់នោះទេអត់មានកន្លែងគេចខ្លួននោះទេអ៊ីឡារ៉បប៊ីកាយូមអ៊ីឌីនអ៊ីលមូស្តាកាថ្ងៃនេះគឺមានតែមួយទេគឺត្រូវវល់ត្រឡប់ទៅរកអល់ឡោះសុបហានុតាឡាមនុស្សក្រៅពីកបរមកគឺត្រូវគេវៀងគេកែនទៅជំនួសជម្រះកែនទៅជួបនឹងអល់ឡោះសុបហានុតាឡាចេះពួកគាត់គ្មានកន្លែងណាផ្សេងដែលអាចជ្រកកោនអាចពួនដើម្បីឲ្យរួចផុតពីអាដាបអល់ឡោះសុបហានុតាឡានោះទេហើយមនុស្សក៏មិនអាចបដិសេធជាមួយទង្វើរបស់បានសាងនៅក្នុងដុនយាថាគាត់មិនបានសាងដែរព្រោះថាអ្វីៗទាំងអស់ត្រូវបានចម្លងទុកអ្វីៗទាំងអស់ត្រូវបានកត់ត្រាទុកទង្វើដែលគាត់ធ្វើគឺមានសក្តិសិទ្ធិបញ្ជាក់ប្រាប់យ៉ាងត្រឹមត្រូវអញ្ចឹងគាត់គ្មានអ្វីក្រៅពីការទទួលស្គាល់ការទទួលយកនូវការពិតដែលគេបង្ហាញនៅថ្ងៃនេះនោះទេអល់ឡោះបានមានបន្ទូលទៀតថាហ្វៃណារ៉ាឌូហ្វមារសលណាកអាឡៃហ៊ីមហាហ្វីឡាមេតាបសិនមកពួកគេងាកចេញអំពីអ្វីដែលណាផ្សព្វផ្សាយទៅកាន់ពួកគេអាវ៉ាហ្មាត់ងាកចេញពីបទបញ្ជាដែលអ្នកបានប្រើទៅកាន់ពួកគេហ្វមាអាឡៃកាអល់ឡោះប្រាប់ថាហ្វមារសលណាកអាឡៃហ៊ីមហាហ្វីឡាយើងមិនបានបញ្ជូនអ្នកអាវ៉ាហ្មាត់ឲ្យបំពេញទូនាទីជាអ្នកថែរក្សាអាម៉ាល់ពួកគេនោះទេមានន័យថាទូនាទីរបស់អ្នកគឺអ៊ីនអាឡៃកាអ៊ីឡាលបាឡាអ្នកមានភារកិច្ចត្រឹមតែផ្សព្វផ្សាយប៉ុណ្ណោះចំណែកការបដិសេធរបស់ពួកគេគឺទុកអល់ឡោះសុបហានុតាឡាជាអ្នកចាត់ចែងប៉ុន្តែអ្វីដែលអ្នកត្រូវបំពេញគឺការផ្សព្វផ្សាយវិញណាអ៊ីដាអដាក់ណលអ៊ីនសានមិនណារ៉ាហ្មាតាហ្វារីហាប៊ីហាវិញទុសៃបហុំសៃអតុមលីម៉ាកដមតអៃឌីហឹមអ៊ីនលអ៊ីនសានកាហ្វូរអល់ឡោះប្រាប់ថាជាការពិតនៅពេលដែលយើងបានឲ្យមនុស្សព្រោះរសជាតិប្រការល្អដែលជារ៉ាហ្មាតអំពីយើងពេលនោះគេសប្បាយរីករាយមានន័យថាមនុស្សពេលដែលអល់ឡោះផ្ដល់ឲ្យនៅប្រការល្អពួកគាត់សប្បាយរីករាយជាទ្រព្យសម្បត្តិជាសុខភាពជាកិត្តិយសអំណាចបុណ្យស័ក្តិគឺពួកគាត់សប្បាយរីករាយវិញទៅសៃបហុំសៃអតុមលីម៉ាកដមតអៃឌីហឹមហ្វៃណលអ៊ីនសានកាហ្វូរអល់ឡោះប្រាប់ថាហើយនៅពេលដែលយើងឲ្យគេជួបប្រទះនៅប្រការអាក្រក់បលាផ្សេងផ្សេងបញ្ហាផ្សេងផ្សេងដោយសារទង្វើដែលពួកគាត់បានសាងនៅពេលនោះមនុស្សគឺចាប់ដើមរវល់គុណមានន័យថាអ្នកខ្លះពេលជួបប្រទះនឹងបលាគាត់មួម៉ៅគាត់រវល់គុណជាមួយអល់ឡោះសុបហានុតាឡាអ្នកខ្លះពេលដែលអល់ឡោះឲ្យគាត់ជួបនូវបញ្ហាផ្សេងផ្សេងគាត់ចាប់ដើមងាកចេញពីអល់ឡោះសុបហានុតាឡាភ្លេចឆ្ងាយពីអល់ឡោះសុបហានុតាឡាគាត់ភ្លេចថាទាំងប្រការល្អនិងប្រការអាក្រក់គឺអល់ឡោះសុបហានុតាឡាជាអ្នកកត់ត្រាឲ្យគាត់ហើយប្រការល្អដែលអល់ឡោះសុបហានុតាឡាផ្ដល់ឲ្យគាត់យ៉ាងច្រើននៅក្នុងទុនយាប្រសិនបើប្រៀបធៀបនឹងប្រការអាក្រក់ដែលអល់ឡោះសុបហានុតាឡាទម្លាក់លើគាត់គឺតិចតួចហើយទៅទៅនៅនោះអល់ឡោះប្រាប់ថាម៉េចប្រការអាក្រក់ដែលអល់ឡោះសុបហានុតាឡាទម្លាក់បលាលើគាត់អល់ឡោះប្រាប់ថាពីមាកដមតអ៊ីឌីហឹមដោយសារទង្វើដែលពួកគាត់បានសាងជាការរិះសាបាបកម្ម
តាមរយៈប្រការល្អដែលអាឡោះផ្ដល់ឲ្យគាត់គឺគាត់បានត្រាមអរគុណចំពោះអាឡោះសុបិនតាឡាបាននឹកឃើញអាឡោះសុបិនតាឡាបានជួយបដាចំពោះអាឡោះសុបិនតាឡាអាឡោះប្រាប់ថាអាឡោះសុបិនតាឲ្យគាត់ជួបប្រទះនឹងបលាជួបប្រទះនឹងបញ្ហាជួបប្រទះនឹងប្រការអាក្រក់ហើយនៅពេលនោះគឺពួកគាត់កាន់តែរមូលគុណLillahi mulku as-samawati wal-ard yakhluqu ma yasha' yahabu liman yasha' wa yanathu wa yahabu liman yasha' adh-dhukur Allah prab tha wai wai tngon ne le me chi chran chot no phan dai chi kam sit roba Allah subhanahu wa ta'ala Allah bangkat awai da trong chao bangkat Allah phdal ao ne khlas mien kon srey ne khlas tiet keu mien kon prao أو يزوجهم ذكرانا وإناثا ركنا كلا على صلاة مين تكون سري لكل فرا ويجعل من يشاء وقيما الله قال من كان أين كلا كي ها أمين كون إنه عليم قدير قد بقاتنا الله سبحانه وتعالى كي شناء دال دن هاي دن مين سما تفيب هم تين ممخط تي كي تانا كنا وعيات ني الله بعمل تيا براب يكتبات كون فرا كون سري كون فرا كون سري គឺអាឡោះសូឡាជាអ្នកកំណត់គ្រួសារខ្លះគេថាគាត់មានកូនប្រុសទាំងអស់គ្រួសារខ្លះមានកូនស្រីទាំងអស់គ្រួសារខ្លះក៏មានតែកូនប្រុសនិងកូនស្រីហើយគ្រួសារខ្លះគឺអត់កូនតែម្ដងនេះជាអ្វីដែលអាឡោះស៊ូបហានវតាឡាជាអ្នកកំណត់តាមអ្វីដែលអាឡោះស៊ូបហានវតាឡាចង់បានវមាកានាលីបាសារិនអៃយូកាលីមហ៊ុលឡោះអ៊ីឡាវ៉ាហ៊យានអូមីវ៉ារ៉ៃហ៊ីជាបأو يرسل رسولا فيوحي بإذنه ويوحي بإذنه ما يشاء إنه عليم حكيم الله برب ថាគ្មានមនុស្សណាម្នាក់ដែលអល់ឡោះនិយាយផ្ទាល់ទៅកាន់គេនោះទេលើកលែងតែតាមរយៈវ៉ាហីឬក៏ពីក្រៅជញ្ជាំងឬក៏អល់ឡោះបញ្ជូននៅអ្នកនាំសារផ្ដល់វ៉ាហីតាមការអនុញ្ញាតពីទ្រង់នៅអ្វីដែលទ្រង់មានចេតនាពតបកណ្ណអាឡោះស៊ុបហានុតាឡាគឺជាអ្នកដែលគង់គូហើយនឹងមានកតេបណ្ឌិតបំផុតនៅក្នុងអាយ៉ានេះអាចជាការឆ្លើយតបមួយរបស់អាឡោះស៊ុបហានុតាឡាទៅកាន់អ្នកកាហ្វេទាំងឡាយដែលគាត់ទៀមទាឲ្យអាឡោះស៊ុបហានុតាឡាផ្ដល់វ័យទៅគាត់ផ្ទាល់និយាយថានៅសម័យកាលនប៊ីគូរ៉េសដែលជាអ្នកកាហ្វេគូមូស៊ីគីនទាំងឡាយគាត់និយាយថាឡូឡាយូកាលីមុនអល់ឡោះអូតាទីណាអាយ៉ាគាត់ថាហេតុអីអាឡោះសូឡាមនិយាយកាន់ពួកគាត់ផ្ទាល់ឬក៏ផ្ដាល់ផុសតាងឬកាន់ពួកគាត់ផ្ទាល់មានន័យថាពួកគាត់ទៀមទានៅពេលដែលអាឡោះសូឡាបញ្ជាក់វ៉ាហីតាមរយៈនប៊ីមូហាម៉ាត់សាឡាឡោះអាឡៃហ្សាឡាមពួកគាត់ថាហេតុអីបានជាអាឡោះមិនបញ្ជាក់ឲ្យពួកគាត់ផ្ទាល់ពេលនោះអាឡោះបានតបទៅកាន់ពួកគាត់វិញថាវ៉ាម៉ាកានាលីបាសារិនأي يكلمه الله إلا وحيا من إذا من منه نعم نعم دعا الله نجيب طوال ركان كي نتي لن لن تاي تام رياء وحي تام رياء وحي دعا الله سبحانه وتعالى فدال آي بوكي ركا في كراو جنشان الله سبحانه نجيب في كراو رنان أو يرسل رسولا فيوحيا بإذنه ឬក៏ពេលខ្លះអាឡោះបញ្ជូនរ៉ាសូលជាមឡាអ៊ីកាត់ដែលផ្ដល់វ៉ាហីដែលនាំវ៉ាហីទៅកាន់បណ្ដារ៉ាសូលតាមការអនុញ្ញាតតាមបទបញ្ជាពីអាឡោះជាមួយអ្វីដែលត្រង់មានចេតនានៅក្នុងអាយ៉ានេះយើងឃើញថាមានប្រភេទវ៉ាហីខ្លះដែលអាឡោះសូឡាបានពណ៌នាហើយយើងទាំងអស់គ្នាបានដឹងវ៉ាហីដែលអាឡោះសូឡាបញ្ជាក់មកគឺមានច្រើនប្រភេទប្រភេទទី1គឺជាការយល់សប្តិហើយការយល់សប្តិរបស់បណ្ដានាប៊ីគឺជាវ៉ាហីមកពីអាឡោះស៊ុបហានតាឡាដូចនាប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាមនៅពេលគាត់យល់សប្តិឃើញត្រូវសម្លេះកូនធ្វើកូរ៉ូបានមានន័យថាបណ្ដាសេតានគឺមិនអាចលេងសើចនឹងការយល់សប្តិរបស់បណ្ដានាប៊ីនោះទេមានន័យថាការយល់សប្តិរបស់នាប៊ីទាំងឡាយគឺជាវ៉ាហីមកពីអាឡោះស៊ុបហានតាឡានេះជាប្រភេទមួយនៃវ៉ាហីមកពីអាឡោះស៊ុបហានតាឡាហើយប្រភេទទី2គឺដែលអល់ឡោះសាឡាបានរំលឹកនៅក្នុងអាយ៉ានេះអ៊ីឡាវ៉ាហ៊យាជាអ៊ីលហាមដែលអល់ឡោះសាឡាផ្ដល់ទៅឲ្យរ៉ាសូលរបស់អល់ឡោះស៊ុបហានវតាឡាជួនកាលផ្ទាល់ជួនកាលតាមរយៈមឡាអ៊ីកាត់ដូចជាក្នុងហាឌីសដែលនប៊ីអង្គសាឡាមបានមានប្រសាសន៍ថា
إن روح القدس نفث في روعي أن نفسا لن تموت حتى تستكمل رزقها وأجلها من تحبر بقارنا جبريل عليه السلام من نوم وحي ما قدال آوي نكرم كتير ربك يوم من تحبر نشي بقيد وحي دعلا بارب لنا نكرم يتا إلا وحيا جي إلهام الله سبحانه وتعالى جبريل نوم وحي ما قدال آوي نبي نكرم كتير ربك يوم حي នៅក្នុងអតីតនេះនបីបានជាប្រាប់ថាតាជីប្រេលនាំបហៃមកផ្ដាល់ឲ្យនបីដឹងនៅក្នុងចិត្តទៅទៅនឹងរឿងអីគឺក៏ជាប្រាប់ថាអិនណាហ្វសិនណាន់តមូតហត្តាតស្តាក់មីលារីសកាហាវ៉ាអាជាលាហាមានថាមនុស្សគ្រប់រូបជីវិតគ្រប់រូបមិនស្លាប់នោះទេលុះត្រាតែគាត់ទទួលបានរិស្ទីដែលអល់ឡោះបានកំណត់ឲ្យគាត់អស់ហើយអាយុដែលអល់ឡោះសុលាបានកំណត់ឲ្យគាត់អស់ចេញជាប្រភេទទី2នៃវ៉ាហីមានន័យថាជាអ៊ីលហាមនៅក្នុងចិត្តដែលអល់ឡោះសាឡាផ្ដល់ឲ្យទៅកាន់បណ្ដារសូលរបស់អល់ឡោះសុបានឡាអូមីវ៉ារ៉ាហ៊ីជាបឬក៏អល់ឡោះនិយាយទៅកាន់រសូលរបស់អល់ឡោះសុបានឡាពីក្រោយរនាំងដូចដែលអល់ឡោះសាឡាធ្លាប់បានមានបន្ទូលទៅកាន់នប៊ីមូសាអាឡៃសាឡាមអល់ឡោះបានជាប្រាប់ថាវកលឡាមអល់ឡោះមូសាតាក្លីមាអល់ឡោះបាននិយាយទៅកាន់នប៊ីមូសានៅពីសម្ដីជាច្រើនចំណុចពេលនបីមូសាសុំពីអល់ឡោះសូឡាឲ្យមើលឃើញត្រង់ផ្ទាល់នៅពេលនោះអល់ឡោះសូឡាបានឲ្យនបីមូសាគឺមើលទៅកាន់ភ្នំប្រសិនបើភ្នំនោះគឺនៅឋិតទេគឺនបីមូសាអាចមើលឃើញអល់ឡោះសូឡាប៉ុន្តែនៅពេលអល់ឡោះសូឡាបង្ហាញទៅកាន់ភ្នំពេលនោះភ្នំនោះក៏រលីជឿនបីមូសាគឺស្លាប់នៅពេលនោះទេគេថានបីមូសាអាឡៃសាឡាមក៏និយាយទៅកាន់នបីមូសាក៏សុំទៅកាន់អល់ឡោះសុបានុតាឡានេះជាប្រភេទមួយនៃវ៉ាហីដែរគឺការនិយាយនៅពីក្រៅរនាំងមានន័យថាមិនជួបផ្ទាល់ទេគឺពីក្រៅរនាំងឬក៏ពេលខ្លះអល់ឡោះបញ្ជាប្រាប់ថាអល់ឡោះបញ្ជូននូវរ៉ាសូលយូស៊ីលារ៉ាសូលានហ្វយូហ៊ីប៊ីឌនីគឺការអល់ឡោះបញ្ជូនមឡាអ៊ីកាជារ៉ាសូលដូចជាជីប្រេលអាឡៃសាឡាមនាំវ៉ាហីពីអាឡោះសាឡាមមកកាន់បណ្ដារ៉ាសូលរបស់អាឡោះសាឡាមជួនមឡាអ៊ីកាជាណនាំសារមកដូចនៅក្នុងអតីតជីប្រេលមសូរដែលមឡាអ៊ីកាជីប្រេលតំណែងខ្លួនជាមនុស្សមកជួននបីយើងមហាសាឡាមបង្រៀនអំពីជួននបីយើងអំពីរុកុនអ៊ីម៉ានរុកុនអ៊ីស្លាមរុកុនអ៊ីម៉ាននិងអេសានហើយនៅអាឡាមាត់ថ្ងៃគីយ៉ាមាត់ហើយជាធម្មតាប្រភេទនេះមឡាអ៊ីកាពេលដែលមកជួបនបីគឺតែងតែតំណែងខ្លួនជាមនុស្សដើម្បីនាំវ៉ាហីផ្សេងៗមកពីអល់ឡោះសូឡាមកកាន់នបីព្រោះថាការជួបនបីក្នុងចំណោមមនុស្សមឡាអ៊ីកាអាចបង្ហាញរូបរាងដើមទេដោយសារមនុស្សយើងគឺផ្នែករបស់យើងមិនមានសមត្ថភាពគ្រប់គ្រាន់មិនមានភាពរឹងមាំគ្រប់គ្រាន់ដើម្បីមើលទៅកាន់មឡាអ៊ីកាក្នុងរូបរាងដើមនោះទេជាងករណីហ្នឹងគឺប្រភេទមួយទៀតដែររបស់វ៉ាហីគឺអល់ឡោះសូឡាផ្ដល់វ៉ាហីទៅកាន់មឡាអ៊ីកាតហើយមឡាអ៊ីកាតនោះនាំមកផ្ដាល់ឲ្យនបីនេះជាប្រភេទវ៉ាហីមួយដែរហើយមានប្រភេទវ៉ាហីមួយទៀតដែលត្រូវបានរំលឹកនៅក្នុងអាឌីសនបីបានរំលឹកថាអះយ៉ានានយ៉ាទីនីមិស្លសលសលតិលជារ៉ាសមានថាវ៉ាហីពេលខ្លះមកដល់ខ្ញុំគឺជាសំឡេងដូចជាសំឡេងកណ្ដឹងអញ្ចឹងហើយនបីប្រាប់ថាវ៉ាហីប្រភេទនេះគឺជាវ៉ាហីដែលធ្វើឲ្យគាត់ពិបាកនៅក្នុងការទទួលតែមិនមានស្គរេរីកាពិសាបាទមួយចំនួននៅពេលដែលនបីទទួលវ៉ាហីពីអល់ឡោះសូឡាពេលខ្លះនៅក្នុងរដូវកាលរងារដូវកាលត្រជាក់ប៉ុន្តែនបីគឺបែកញើសជោគនៅពេលដែលទទួលវ៉ាហីពីអល់ឡោះសុបហានុតាឡាអញ្ចឹងពេលខ្លះនបីបានរំលឹកថាវិមានលក្ខណៈដូចជាសំឡេងកំដឹងហើយក្រោយពេលនបីបានទៅវិញគឺនបីបានយល់បានដឹងពីអ្វីដែលគេផ្ដល់វ៉ាហីឲ្យចំណុចក្រោយអាយ៉ាននេះអល់ឡោះសាឡាបានរំលឹកពីប្រភេទវ៉ាហីមួយចំនួនអល់ឡោះប្រាប់ថាអ៊ីណូអាលីយុនហាគីពិតប្រាកដណាស់អល់ឡោះសាឡាគឺជាអ្នកដែលគង់គួរហើយជាអ្នកដែលមានគតិបណ្ឌិតបំផុតសរុបមកវិញនៅក្នុងអាយ៉ាតខាងដើមទី1អល់ឡោះសាឡាជំរុញយើងឲ្យរស់រាននៅក្នុងការឆ្លើយតបតាមការអំពាវនាវរបស់អល់ឡោះអនុវត្តតាមបទបញ្ជាហើយនឹងជាវិងពីបំរាមផ្សេងៗរបស់អល់ឡោះសុបហានតាឡាមុនពេលថ្ងៃគីយ៉ាមាត់មកដល់ហើយអល់ឡោះសូឡាក៏បានរំលឹកអំពីទួលនទីរបស់បណ្ដារ៉ាសូលរបស់នប៊ីមុហម្មាត់សុសាឡាមហើយនៅរ៉ាសូលផ្សេងៗទៀតគឺការនាំវ៉ាហីពីអល់ឡោះសូឡាមកផ្ដល់ឲ្យយើងនេះជាទួលនទីរបស់នប៊ី
ហើយលទ្ធផលបន្តពីការផ្សព្វផ្សាយគឺនៅក្នុងដៃអាឡាហ៍ស៊ុបហានតាឡាមានន័យថានរណាជាអ្នកទទួលយកនៅវ័យនរណាជាអ្នកបដិសេធគឺអាឡាហ៍ស៊ុបហានតាឡាជាអ្នកចាត់ចែងហើយនៅក្នុងអាយ៉ាតដែលយើងបានសិក្សានេះដែរអាឡាហ៍ស៊ុបហានតាឡារំលឹកថាការដែលមានកូនប្រុសឬកូនស្រីឬគ្មានកូនជាកដោកដោដែលអាឡាហ៍ស៊ុបហានតាឡាបានកំណត់ហើយដូច្នេះអ្នកដែលមានកូនប្រុសទាំងអស់ក៏បីត្រូវអំណរគុណចំពោះអាឡាហ៍ស៊ុបហានតាឡានោះជាអ្វីដែលអាឡាហ៍កំណត់ឲ្យគាត់អ្នកដែលមានកូនស្រីទាំងអស់ក៏ត្រូវតែអំណរគុណចំពោះអាឡាហ៍ស៊ុបហានតាឡាហើយអ្នកដែលគ្មានកូនក៏ត្រូវអត់ធ្មត់ហើយក្រោយអំណរគុណចំពោះអាឡាហ៍ស៊ុបហានតាឡាព្រោះវាជាការកត្រាពីអាឡាហ៍ស៊ុបហានតាឡាឲ្យគាត់ហើយនៅក្នុងអាយ៉ាតខាងដើមនេះដែរអាយ៉ាតចុងក្រោយគេដែលយើងសិក្សាគឺបញ្ជាក់ពីប្រភេទវ៉ាហីដែលអាឡាហ៍ស៊ុបហានផ្ដល់ឲ្យរ៉ាសូលរ៉ាសូលរបស់អាឡាហ៍និងនាវីរបស់អាឡាហ៍ស៊ុបហានតាឡាគឺតាមវិធីសាស្ត្រផ្សេងៗគ្នាទៅតាមអ្វីដែលអាឡាហ៍ស៊ុបហានតាឡាចង់បានទៅតាមអ្វីដែលអាឡាហ៍ស៊ុបហានតាឡាកំណត់នៅក្នុងស្ថានភាពជាក់លាក់នៅក្នុងស្ថានភាពជាក់ស្ដែងហើយនៅក្នុងពេលវេលាសមស្របអាឡាហ៍ស៊ុបហានតាឡាជ្រើសរើសប្រភេទវ៉ាហីសមរម្យទៅតាមពេលវេលាទៅតាមទីកន្លែងទៅតាមស្ថានភាពដែលនាវីឬរ៉ាសូលទាំងអស់នោះត្រូវទទួលហើយវ៉ាហីពីអាឡាហ៍ស៊ុបហានតាឡាគឺនៅក្នុងទន្ទ្យានេះយើងអត់មើលឃើញអល់ឡោះស៊ុបហានតាឡានោះទេហើយអ្នកដែលទទួលវ៉ាហីពីអល់ឡោះបានផ្សព្វផ្សាយដល់យើងទាំងអស់គ្នាគឺនាវីនិងមន្តារ៉ាសូលរបស់អល់ឡោះចឹងក្រោយពេលដែលនាវីមូហាម៉ាត់សាសឡាមទទួលមរណភាពក្រោយពេលដែលនាវីវ៉ាហ្វាត់វ៉ាហីពីអល់ឡោះស៊ុបហានតាឡាគឺដាច់ហើយច្បាប់នៅក្នុងសាសនាអ៊ីស្លាមគឺមានគ្រប់មានពេញលេញនៅក្នុងកូរ៉ាននិងស៊ុនណាចឹងឲ្យមានវ៉ាហីណាមកកែប្រែច្បាប់នៅក្នុងសាសនាអ៊ីស្លាមទៀតទេព្រោះថានាប៊ីបានមានប្រសាសន៍ថាឡានាប៊ីអបាឌីមានទេនាប៊ីបន្តពីខ្ញុំហើយនៅក្នុងដេតានាប៊ីបានជាប្រាប់ថាឡូកានបាឌីនាប៊ីយុនឡកានអ៊ុមរមានថាវសិនបន្តពីខ្ញុំអាចមាននាប៊ីទៀតនោះម្នាក់នោះគឺជាអ៊ុមរប៉ុន្តែនាប៊ីបានជាប្រាប់ថាឡានាប៊ីអបាឌីអត់មានទេនាប៊ីបន្តពីខ្ញុំតែយើងជាអ៊ីស្លាមត្រូវបានគេបកប្រែឲ្យតាមនៅអ្វីដែលមានស្រាប់អ្វីដែលមាននៅក្នុងកូរ៉ាននិងស៊ុនណាព្រោះវ៉ាហីគឺបានដាច់ហើយវ៉ាហីគឺត្រូវបានដាច់ហើយវ៉ាហីត្រូវបានចងក្រងទុករួចរាល់ហើយគ្មានអ្វីមួយមកកែប្រែវ៉ាហីដែលអល់ឡោះសាឡាមានស្រាប់នោះទេចឹងបច្ចុប្បន្ននេះគេថាមាននៅខ្លះគាត់ពូតបោះបោកប្រាស់នៅខ្លះថាយល់សពឃើញអល់ឡោះប្រែឲ្យធ្វើប្រការនេះប្រការនោះឬនាប៊ីណែនាំឲ្យធ្វើប្រការនេះប្រការនោះតាមពិតវាជាការបោះបោកប្រាស់ព្រោះថាយើងជាអ៊ីស្លាមអនុវត្តតាមច្បាប់ដែលមានស្រាប់ច្បាប់អ៊ីស្លាមមិនយកពីការយល់សពទេគឺយកពីផុសតាងចេះស្ដាយដែលមាននៅក្នុងកូរ៉ាននិងស៊ុនណាចឹងការផ្សព្វផ្សាយនៃការយកសពដែលថាមកពីនាវីឬមកពីអាឡាហ៍ស៊ុបហានតាឡាតើតើនៅក្នុងអ៊ីស្លាមតើតើនៅច្បាប់អ៊ីស្លាមគឺយើងមិនអាចយកជាការទេព្រោះយើងយកពីអ្វីដែលមានស្រាប់នៅក្នុងកូរ៉ាននិងស៊ុនណាព្រោះហើយត្រូវបានដាច់នៅពេលដែលនាវីយើងមហាសសឡាមបានទទួលមរណភាពសាឡាឡោអាឡានាប៊ីណាមូហាម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ្វីអ៊ីជម៉ាអ៊ីនយើងសម្រាប់មកសរុបចាំសាឡាតស៊ុបហានាកាឡោវបិហាំឌីកأشهد أن لا إله إلا أنت أستغفرك وأتوب إليك